បានពោញាតិញោមជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់គ្រប់ទាំងអស់ដែលកំពុងតែតាមដានក៏ដូចជាការស្ដាប់នៅក្នុងវេលាគ្រាកាសនេះខ្ញុំបកណាធម្មភាពនឹងនឹកឃើញយកចំណុចធัวអាខ្លះខ្លះដើម្បីបានប្រកេននឹងចែកជូនដល់ពុទ្ធបរិស័ទដែលជីវិតរស់នៅប្រក្តីប្រចាំថ្ងៃរបស់យើងនឹងដើម្បីបាននៅសេចក្តីសុខនៅក្នុងជីវិតហ្នឹងតើគួរធ្វើយ៉ាងម៉េចហ្នឹងឯងដើម្បីបាននៅសេចក្តីសុខនៅក្នុងជីវិតហ្នឹងវាជាការសំខាន់ទី1គឺយើងមានមិត្តមិត្តហ្នឹងគឺសំខាន់ដែរមិនមែនជារឿងធម្មតាទេយើងសែបគប់នៅមិត្តហ្នឹងឯងដោយបងប្អូនដោយពុទ្ធបរិស័ទយើងគ្រប់រូបទាំងអស់រស់នៅទីណាក៏ដោយកាលណាបើយើងមានមិត្តយើងក៏បានសុខទៅតាមនឹងប៉ុន្តែបើយើងមិនមានមិត្តទេខ្វះនៅសេចក្តីសុខព្រោះថាមិត្តនឹងឯងតែងតែជួយនៅក្នុងពេលដែលយើងមានអាសន្នអន់ក្រឬក៏ជួយណែនាំឲ្យយើងនឹងទៅរកនៅសេចក្តីសុខសេចក្តីចម្រើនហ្នឹងដោយមានមិត្តនឹងក៏យើងត្រូវដឹងដែរវាមានកល្យាណមិត្តហ្នឹងហើយមិត្តដែលរួមសុខរួមទុក្ខជាមួយហ្នឹងហើយបើយើងមានទុក្ខមិត្តហ្នឹងក៏មានទុក្ខបើយើងបាននៅសេចក្តីសុខមិត្តក៏សប្បាយរីករាយជួយឧបត្ថម្ភនិងជួយធ្វើអ្វីផ្សេងផ្សេងដើម្បីយើងបាននៅសេចក្តីសុខសេចក្តីចម្រើនហ្នឹងហើយវាខុសអំពីមិត្តដែលមិនល្អអញ្ចឹងការដែលយើងសែបគប់មិត្តហ្នឹងគឺបាននៅសេចក្តីសុខនៅក្នុងជីវិតមួយផងដែរប៉ុន្តែមិត្តល្អណាបងដែលជាកល្យាណមិត្តមិត្តនឹងឯងជួយណែនាំជួយប្រាប់ជួយបង្ហាញផ្លូវឲ្យយើងនឹងទៅរកនៅសេចក្តីសុខហ្នឹងឯងប្រាប់មិត្តហើយមិននិយាយអាក្រក់អំពីមិត្តទេមិត្តដែលល្អណាយើងត្រូវរៀនសែបគប់នឹងដោយព្រះពុទ្ធព្រះអង្គទ្រង់ប្រាប់ថាមិត្តណាដែលជាមិត្តខ្លំមិត្តណាដែលជាមិត្តមិនល្អហ្នឹងគឺយើងមិនគួរទៅសែបគប់ទេតែសែបគប់ចំពោះមិត្តដែលល្អគឺណែនាំប្រាប់ប្រយោជន៍ឲ្យយើងនឹងស្គាល់ថាអ្វីដែលគួរធ្វើអ្វីដែលមិនគួរធ្វើហើយមិត្តនឹងឯងតែងតែណែនាំឲ្យយើងទៅរកនៅសេចក្តីចម្រើនអាហ្នឹងគួរសែបគប់នឹងបានសេចក្តីសុខនៅក្នុងជីវិតហ្នឹងហើយមួយទៀតមិត្តដែលសំខាន់ដើម្បីបាននៅសេចក្តីសុខគឺថាគឺយើងត្រូវសាងនៅបុណ្យកុសលដែលជាប្រយោជន៍ដ៏សំខាន់សម្រាប់យើងគឺសាងនៅបុណ្យកុសលហ្នឹងគឺជាមិត្តដ៏សំខាន់ណាស់ហ្នឹងសាងសេចក្តីល្អហើយយើងខំប្រឹងសិក្សាស្ដាប់ឲ្យមាននៅបញ្ញាអាហ្នឹងឯងដែលជាសេចក្តីសុខពិតប្រាកដនៅក្នុងជីវិតហើយបើនិយាយសុខនៅក្នុងពុទ្ធសាសនាដើម្បីបាននៅសេចក្តីសុខសុខព្រោះមិនចម្ពាក់បំណុលគេហ្នឹងអាហ្នឹងគឺសុខហើយនៅក្នុងភាពជាអ្នកគ្រប់គ្រងផ្ទះហ្នឹងហើយហើយសុខចេះប្រើប្រាស់ទ្រព្យសម្បត្តិក៏ប៉ុន្តែបើសុខឲ្យពិតប្រាកដមែនទែនត្រង់ដែលយើងមាននៅព្រះធម៌អញ្ចឹងណាមាននៅបុណ្យដែលជាមិត្តដ៏សំខាន់សម្រាប់ជាទីពឹងជាទីពំនាក់ជាទីអាស្រ័យរបស់យើងនៅក្នុងទីកន្លែងផ្សេងៗកាលណាបើយើងមានមិត្តភ័ក្តិមានបុណ្យកុសលមានសេចក្តីល្អហើយពុទ្ធបរិស័ទហ្នឹងគឺល្អហើយហ្នឹងហើយត្រង់ទៅថាយើងរស់មាននៅបុណ្យមាននៅមិត្តមាននៅសេចក្តីល្អមាននៅបញ្ញាការស្វែងយល់អំពីដំណើរនៃជីវិតរបស់យើងហ្នឹងហ្នឹងហើយដែលយើងត្រូវធ្វើយ៉ាងម៉េចត្រូវចេះសែបគប់នៅមិត្តមានកល្យាណមិត្តហើយសាងនៅសេចក្តីល្អជាពិសេសគឺបុណ្យកុសលហ្នឹងនឹងដែរជាអំពើល្អសម្រាប់ជីវិតយើងអាហ្នឹងឯងដែរជាមិត្តដែលនាំឲ្យយើងបាននៅសេចក្តីសុខនៅក្នុងជីវិតហ្នឹងដើម្បីឲ្យជីវិតហ្នឹងបាននៅសេចក្តីសុខបងហើយជាពិសេសគឺយើងមានបញ្ញាហើយបញ្ញាដែលកើតមានតទៅយើងស្ដាប់យើងសិក្សាហើយស្វែងយល់អំពីអ្វីដែលគួរធ្វើអ្វីដែលមិនគួរធ្វើអ្វីដែលយើងចូលទៅដល់ការគោរពប្រតិបត្តិដើម្បីបានជាប្រយោជន៍នាំមកនូវសេចក្តីសុខដល់ជីវិតយើងហ្នឹងអញ្ចឹងណាបងហើយ
កាលណាបើយើងមានបញ្ញាហើយមានទ្រព្យមានមិត្តមានបុណ្យកុសលទៅទៀតអានឹងគឺបាននៅសេចក្តីសុខនៅក្នុងជីវិតពិតប្រាកដតែបើយើងខ្វះមិត្តឬក៏ខ្វះបុណ្យកុសលនឹងហើយខ្វះនៅបញ្ញាវាមិនបាននៅសេចក្តីសុខនៅក្នុងជីវិតទេតែបើយើងបាននៅសេចក្តីសុខនៅក្នុងជីវិតដោយការរស់នៅមានការធ្វើនៅសេចក្តីល្អផ្សេងផ្សេងប្រឹងប្រែងដើម្បីឲ្យចម្រើនទៅដោយបុណ្យកុសលអានឹងទើបយើងបាននៅសេចក្តីសុខពិតប្រាកដអញ្ចឹងណាបងអានឹងគឺខ្ញុំកណាអាត្មភាពសូមលើកយកមកប៉ុណ្្នឹងថាដើម្បីបាននៅសេចក្តីសុខគឺយើងមានមិត្តហើយមិត្តហ្នឹងមិត្តដែលជាកល្យាណមិត្តហ្នឹងមិត្តល្អមិត្តមិនផ្លោមណាហ្នឹងហើយមិត្តមិនល្អតែសម្ដីមិនអីទីគឺថាបើជួយជួយពិតប្រាកដហ្នឹងហើយគឺថាមិនបោកប្រាស់មិនភូតភរមិនបំផ្លាញនៅសេចក្តីសុខដល់មិត្តទេហើយមិនប្រាប់រឿងកំបាំងរបស់មិត្តទៅអ្នកដទៃទេគឺថាជួយនៅក្នុងការតម្រែតម្រង់ប្រាប់ផ្លូវហើយបើបងប្អូនវិញសិក្សារៀនសូត្រគឺបានមិត្តនឹងឯងជួយប្រាប់កិច្ចការងារការធ្វើនៅកិច្ចការសាលាអីហ្នឹងដើម្បីឲ្យបានសិក្សាជោគជ័យឬក៏បើប្រកបការងាររកស៊ីបានមិត្តនឹងឯងគេហៅថាសហការគ្នានឹងជួយគ្នាមិនគិតតែចំណេញតែខ្លួនឯងទេគឺថាបើមានមិត្តភាពជួយរកស៊ីគ្នានឹងឯងគឺបានផលមកគឺស្មើស្មើគ្នានឹងចេះចែកនឹងចំណែកនឹងឯងប្រាប់មិត្តនឹងអ្វីដែលគួរធ្វើអ្វីដែលមិនគួរធ្វើនាំឲ្យចម្រើនធ្វើកិច្ចការងារនេះបានល្អកិច្ចការងារនោះមិនល្អអញ្ចឹងគឺបាននៅសេចក្តីសុខនៅក្នុងជីវិតហើយបនក៏អញ្ចឹងដែរបើកាលណាយើងបានធ្វើសេចក្តីល្អរឿយរឿយនៅក្នុងជីវិតហ្នឹងទោះជាទានក្តីសិលក្តីអ្វីអ្វីផ្សេងផ្សេងដែលយើងធ្វើទៅដើម្បីបាននៅសេចក្តីសុខហ្នឹងគឺថាវាបាននៅសេចក្តីសុខពិតប្រាកដនៅក្នុងជីវិតណាតែបើយើងខ្វះបុណ្យយើងអត់បាននៅសេចក្តីសុខទេហ្នឹងហើយអញ្ចឹងយើងរៀនធ្វើនៅសេចក្តីល្អនឹងមានមិត្តហើយមានបញ្ញាដោយការស្ដាប់សិក្សារៀនសូត្រនៅព្រះធម៌ព្រះដែលព្រះអង្គទ្រង់សម្ដែងមកហើយមានប្រសង់ក៏លោកតែងតែពន្យល់រៀបរាប់ឲ្យយើងស្គាល់អ្វីដែលល្អអ្វីដែលមិនល្អនឹងអញ្ចឹងយើងមានបញ្ញាត្រិះរិះពិចារណាទៅហើយសាងនៅសេចក្តីល្អទៅបាននៅសេចក្តីសុខនៅក្នុងជីវិតហ្នឹងហើយអញ្ចឹងស្មារតីលើកយកមកប៉ុណ្ណឹងតកតងពីធ្វើដើម្បីធ្វើឲ្យជីវិតរបស់យើងបាននៅសេចក្តីសុខគឺសំខាន់គឺមានមិត្តល្អមានបុណ្យកុសលមានបញ្ញានៅក្នុងដំណើរជីវិតនៃការរស់នៅរបស់យើងហ្នឹងនឹងបាននៅសេចក្តីសុខហើយអញ្ចឹងណាបងហ្នឹងហើយបើយើងវាចាក់ពីហ្នឹងទៅគឺអត់បាននៅសេចក្តីសុខទេហ្នឹងហើយយើងខ្វះបុណ្យខ្វះមិត្តឬក៏ខ្វះបញ្ញានឹងមិនប្រឹងប្រែងស្វែងរកឲ្យបានយល់អំពីដំណើរនៅក្នុងជីវិតហ្នឹងទេគឺមិនបាននៅសេចក្តីសុខទេអញ្ចឹងតើមានបញ្ញាហើយមានបុណ្យមានមិត្តជួយនឹងឧបត្ថម្ភហ្នឹងទើបយើងបាននៅសេចក្តីសុខ។